សូមស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ តលកំសខាអាចមានវាសនាធ្វើជាប្រធានបកសង្គ្រោះជាតិដែរឬទេបកប្រឆាំងសូមសភាពុនយាពេលធ្វើវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយទិវាពិភពលោកទិវាពិភពវិទ្យុពិភពលោកអ្នកជំនាញលើកឡើងថាខាងប្រព័ន្ធផ្សព្វផ្សាយបង្ហាញថាវិទ្យុនៅកម្ពុជាដើរតួនាទីកាន់តែសំខាន់អគ្គលេខាធិការអង្គការសហប្រជាជាតិអំពីវនីយឱ្យការចរចាសន្តិភាពនៅយេម៉ែនរស់ឡើងវិញការរិះគន់លោកត្រាំហៀដល់ពិភពភាពយន្តនិងសិល្បៈរដ្ឋាភិបាលសេរីត្រ
ក្រោយពីការប្រកាសលាលែងពីតំណែងរបស់លោកសំរងស៊ីគណៈបក្សសង្គ្រោះជាតិកាលពីម្សិលមិញបានកោះប្រជុំគណៈកម្មាធិការនយោបាយជាបន្ទាន់ហើយបានសម្រេចប្រគល់សិទ្ធិឲ្យលោកកឹមសុខាធ្វើជាប្រធានស្ដីទីដឹកនាំបកប្រហូតដល់ពេលជ្រើសរើសប្រធានថ្មីក៏ប៉ុន្តែសួរថាតើលោកកឹមសុខាអាចមានវាសនាខ្ល้ายជាប្រធានផ្លូវការរបស់បកប្រឆាំងធំជាងគេនេះដែរឬទេហើយតើនីតិវិធីជ្រើសតាំងប្រធានថ្មីរបស់បកប្រឆាំងត្រូវធ្វើដូចម៉េចនោ
បានបញ្ចូលបន្ថែមថាបើយោងទៅតាមស្មារតីនៃសមាជបកលើកទី1រួមទាំងការចែងក្នុងលក្ខន្តិកៈនៅក្នុងពេលសមាជលើកទី2គឺគ្មានចែងពីកូតាបេតិជនប្រធានបកថាត្រូវមកទីគណៈបកសិទ្ធិមនុស្សឬគណៈបកសំរងស៊ីអ្វីនោះឡើយបើតាមលោកអេងឆៃអៀងដដែលបកទាំងទីបានចរបាច់បញ្ចូលគ្នារួចទៅហើយហេតុនេះគ្មានត្រូវបែងចែកកូតាអ្វីទៀតនោះទេ ជាអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយហើយគាត់ជាវាគ្មិននៅក្នុងកម្មវិធីនៅក្នុងវេទិកាហ្នឹងក្នុងនោះគាត់បាន
ឆ្លោយជាសំណួរឬក៏បានធ្វើការវិភាកថាគណៈបកប្រជាជនធ្វើផែនការបន្ទាប់ពីការបោះឆ្នោតឆ្នាំ2003ក៏មកហ្នឹងគឺថាមានផែនការដាប់សំឡាប់ផែនការឆ្លោះឲ្យចុងក្រោយដែលជាមូលហេតុដែលនាំមានការប្តឹងហ្នឹងគឺគាត់ចោទគណៈបកប្រជាជនថាជាអ្នកសំឡាប់លោកមន្តិតកែមលៃបាទចំណុចនេះហើយដែលនាំឲ្យមានប្តឹងនេះកើតឡើង លោកមេធាវីជានីតិវិធីតើបណ្ដឹងនេះនឹងត្រូវចាត់ការយ៉ាងណាទៅបាទចំពោះចំណាត់ការខ្ញុំសូមឲ្យសាកសួរទៅខាងអัยការឬតុលាការវិញពីព្រោះគាត់ជាអ្នកមានសមត្ថកិច្ចធ្វើចំណាត់ការចំពោះមេធាវីខ្ញុំទូនីតិគឺដាក់បណ្ដឹងនិងរងចាំអនុវត្តនីតិវិធីតាមការកោះហៅឬការអញ្ជើញពីតុលាការបើតាមបទពិសោធន៍លោកមេធាវីអាចរយៈពេលប៉ុន្មានបានតុលាការកោះហៅបាន ដែលនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៅព្រឹកម្សិលមិញគណៈបកសង្គ្រោះជាតិបានស្នើឲ្យមានការពន្យាពេលធ្វើវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយសិនដើម្បីទុកពេលឲ្យមានការពិភាក្សាជជែកគ្នាចំពោះសេចក្តីព្រៀងវិសាស្ត្រកម្មច្បាប់នេះតែសមាជិកសភាបកកាន់អំណាចថាមិនអាចពន្យាពេលបានទេសឹងភិរៈរីកា លោកយ៉ាងបញ្ញរិទ្ធជាសមាជិកគណៈកម្មាធិការចិនត្រៃរដ្ឋសភាមកពីបកប្រឆាំងក្រោយពីចប់កិច្ចប្រជុំបានប្រាប់អ្នកសារព័ត៌មានបានបញ្ជាក់ជំហររបស់គណៈបកសង្គ្រោះជាតិថាគណៈបកនេះចង់ឲ្យមានការពន្យាពេលចំពោះការធ្វើវិសាស្ត្រកម្មច្បាប់នេះសិនដើម្បីឲ្យភាគីពាក់ព័ន្ធមានពេលវេលាគ្រប់គ្រាន់ក្នុងការពិភាក្សាគ្នាជាមួយនឹងគណៈបកនយោបាយផ្សេងទៀតលោកបញ្ជាក់ថារហូតមកដល់ពេលនេះភាគីពាក់ព័ន្ធដែលមានគណៈបកន
លោកយ៉ាងកញ្ញរដ្ឋថាគេគួរតែទុកពេលពន្យល់ច្បាប់នេះទៅកាន់ប្រជាពលរដ្ឋជាមុនសិនលោកបន្ថែមថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក៏ជិតឈានមកដល់ដែរដូច្នេះហើយទើបបកប្រឆាំងចង់ឲ្យមានការពន្យារពេលធ្វើវិសាស្ត្រនកម្មច្បាប់នេះ លោកឈៀងវ៉ាន់សមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាមកពីបកកណ្ដាលអំណាចវិញបានបញ្ជាក់ថាមិនអាចពន្យារពេលឬការធ្វើវិសាស្ត្រនកម្មច្បាប់នេះបានទេលោកបានលើកឡើងពីមូលហេតុថាការធ្វើវិសាស្ត្រនកម្មច្បាប់នេះគឺមិនធ្វើឲ្យប៉ះពាល់ដល់គណៈបកនយោបាយដែលកំពុងតែដំណើរការឬគណៈបកនយោបាយដែលបានចុះបញ្ជីត្រឹមត្រូវនោះទេហើយគណៈបកទាំងនោះគ្រាន់តែបំពេញបន្ថែមលិខិតបទដ្ឋានមួយចំនួនដើម្បីឆ្លើយតបទៅនឹងខ្
ក្នុងកាលៈទេសៈដែលការបោះឆ្នោតជិតចូលមកដល់ហើយបញ្ហាធំធំរបស់ជាតិមិនទាន់ត្រូវបានដោះស្រាយដូច្នេះការធ្វើវិសាស្ត្រនកម្មច្បាប់នេះមិនមែនសមាជិកសភាបកកណ្ដាលអំណាចធ្វើតាមអារម្មណ៍នោះទេលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយអតីតថាក្នុងកាលៈទេសៈដែលការបោះឆ្នោតជិតចូលមកដល់ហើយបញ្ហាធំធំរបស់ជាតិមិនទាន់ត្រូវបានដោះស្រាយដូច្នេះការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមិនចាំបាច
ថាឲ្យមានការធ្វើវិសាស្ត្រនកម្មច្បាប់នេះគឺដោយសារហេតុផលនយោបាយច្រើនជាងហេតុផលការពីគណៈបកនយោបាយនិងផលប្រយោជន៍ជាសូមបញ្ជាក់ថាគម្រោងធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះបានធ្វើឡើងបន្ទាប់ពីមានការផ្ដួចផ្ដើមកាលពីពេលថ្មីៗនេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលលោកលើកឡើងថាអ្នកមានទោសនិងមិនអាចធ្វើជាប្រធានអនុប្រធានគណៈបកនយោបាយបានទេហើយបើទោសធ្ងន់
ដែលមានការប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងសាធារណការនិងការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលរី
ដែលមានទីតាំងស្ថិតនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗរដ្ឋាភិបាលបញ្ជាក់ថាការបង្កើតការិយាល័យមួយនេះគឺដើម្បីជំរុញឲ្យមានដំណោះស្រាយនិងបង្កើនចំនួនទុកចិត្តរបស់ពលរដ្ឋនៅមូលដ្ឋានចំពោះសេវាសាធារណៈនៅថ្នាក់ក្រោមជាតិ ថ្ងៃច័ន្ទទី13កុម្ភៈម្សិលមិញគឺជាទិវាពិភពលោកនៃប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុអង្គការយូណេស្កូបានចាត់ចែងនិងដឹកនាំប្រារព្ធពិធីនេះឡើងដោយអំពាវនាវឲ្យស្ថានីយ៍ផ្សាយវិទ្យុនានានិងអង្គការក្រៅរដ្ឋាភិបាលទាំងឡាយចូលរួមអបអរទិវាវិទ្យុពិភពលោកឆ្នាំ2017នេះដែលឡាយវិទ្យុផ្សាយសម្លេងនៅក្នុងប្រតិកម្មពុជាវិញនៅពេលនេះត្រូវបានគេមើលឃើញថាកំពុងតែដើរតួនាទីកាន់តែសំខាន់ទៅចំពោះស្ថានីយ៍វិទ្
តាមក្រសួងព័ត៌មានវិទ្យុនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមានប្រមាណជាង100ស្ថានីយ៍ទាំងនៅតាមខេត្តនិងនៅរាជធានីភ្នំពេញវឌ្ឍនភាពនៃប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុនៅក្នុងប្រទេសកម្ពុជាពេលនេះត្រូវបានគេមើលឃើញថាមានសន្ទុះខ្លាំងក្លាក៏ប៉ុន្តែមានវិទ្យុតិចតួចប៉ុណ្ណោះដែលបានបម្រើការផ្សាយព័ត៌មានជាអចិន្ត្រៃយ៍តាមបែបវិទ្យាជីវៈប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនបូណាក៏សម្
ទទួលបានព័ត៌មានទោះជាប្រជាពលរដ្ឋក្រីក្រក៏ដោយដោយគ្រាន់តែមានកូនវិទ្យុមួយនៅនឹងដៃប៉ុណ្ណោះដោយមានហ្វ្រេកង់ជាប់គ្នារដឹកលោកប៉ាន់បូណាបន្ថែមថាវិទ្យុមានភាពសកម្មរីកចម្រើនច្រើន ក្នុងការផ្សព្វផ្សាយនៅកម្ពុជាក៏ប៉ុន្តែមានតែបរិមាណតែវិទ្យុដែលមានគុណភាពព័ត៌មានមិនច្រើនប៉ុន្មានទេដោយឡែកលោកមឿងឈិនរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានបញ្ជាក់ថាតាមការស្រាវជ្រាវរបស់លោកវិទ្យុមានផលប្រយោជន៍ច្រើនជាងប្រព័ន្ធផ្សព្វផ្សាយដទៃទៀតរួមមានកាសែតកាសែតអនឡាញនិងទូរទស្សន៍ជាដើមលោកមឿងឈិនរិទ្ធបញ្ជាក់ថាអ្នកមិនចេះអក្សរអ្នកពិការភ្នែកអ្នកមមាញឹ
ដែលត្រូវបានគេស្គាល់ថាវិទ្យុនៅក្នុងប្រទេសកម្ពុជាមានសារៈសំខាន់ជាងគេក្នុងការផ្ដល់សារដល់ប្រជាពលរដ្ឋនៅគ្រប់ទិសទីអ្វីដែលជាការខុសសម្គាល់នៅដំណាក់កាលចុងក្រោយនេះគឺវិទ្យុកាន់តែដើរតួនាទីសំខាន់បន្ថែមទៀតក្នុងការចែកចាយព័ត៌មានទៅកាន់សាធារណជនតាមរយៈការផ្សាយផ្ទាល់តាមបណ្ដាញសង្គមពីលើអ្វីដែលមានការផ្សាយតាមរលកធាតុអាកាសស្រាប់នោះ នៅថ្ងៃនេះគឺជាថ្ងៃទី14កុម្ភៈដែលមនុស្សមួយចំនួនជាពិសេសគ្រឹះសាសនិកជនបានកំណត់ថាជាទិវានៃសេចក្តីស្រឡាញ់ដែលទិវានេះគឺបានជ្រាបចូលបន្តិចម្ដងមកក្នុងសង្គមកម្ពុជាជាពិសេសនៅក្នុងស្រទាប់យុវវ័យទិវានៃសេចក្តីស្រឡាញ់នៅកម្ពុជាជាឱកាសនៃការចែកចាយនិងធានាថាក្តីស្រឡាញ់ដល់ទូលំទូលាយមួយត្រូវបានបង្កើតធ្វើឡើងនៅក្នុងសន្តានចិត្តដ៏ស្មោះសរចំពោះមនុស្សដែលនៅជុំវិញខ្លួនជាអាចមានក្រុមគ្រួ
ដែលបានបង្ហាញពីការខិតខំប្រឹងប្រែងរបស់ពួកគេក្នុងការបង្កើតនិងផ្សព្វផ្សាយជាតិខ្លួនលក្ខណៈស្របពេលនឹងទិវានេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមអំពាវនាវដល់មេដាបិតាអញ្ញាធិការសមត្ថកិច្ចពាក់ព័ន្ធគ្រប់ជាន់ថ្នាក់ជាពិសេសស្រទាប់យុវជនសូមចូលរួម ចែករំលែកតាមរយៈវិធានការនានាដែលអាចធ្វើទៅបាននៅក្នុងការទប់ស្កាត់ព្រមទាំងជួយពន្យល់ណែនាំក្រើនរំលឹកដាស់តឿនដល់កូនចៅមិត្តភក្តិកុំឲ្យប្រព្រឹត្តទិវានេះជាលេសប្រព្រឹត្តអំពើអវិជ្ជមាននានាខុសគន្លងប្រពៃណីដល់ត្រកាលដែលនាំឲ្យប៉ះពាល់ដល់អនាគតនិងកិត្តិយសរបស់ខ្លួនក៏ដូចជាក្រុមគ្រួសារផងដែរ ជាងសំងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីមហោស្រពភាពយន្តបាក់ឡង់លើកទី67ដែលជាមហោស្រពភាពយន្តទ្រង់ទ្រីធំដំបូងគេប្រចាំឆ្នាំ2017បានបើកកម្មវិធីរបស់ខ្លួនតាំងតែពីថ្ងៃប្រហោះមកតែនៅក្នុងទម្រង់ផ្លៃខុសពីសម័យដងដោយលើកនេះពិភពភាពយន្តបានភ្ជាប់ខ្លួនទៅនឹងនយោបាយឆាកនយោបាយឆាកមហោស្រពបានខ្លាយជាវេទិការិះគន់ប្រធានាធិបតីថ្មីលោកដូណាល់ត្រាំ កម្មវិធីប្រកួតប្រគំតន្ត្រី Grammy Award ដល់ល្បីល្បាញរបស់អាមេរិកក៏បានច្រៀងបទនយោបាយបង្អប់លោកត្រាំផងដែរសូមស្ដាប់អៀងសុកមិញលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកថ្មីអប្រជាប្រិយភាពបំផុតក្នុងពិភពភាពយន្តនិងសិល្បៈ
នៅថ្ងៃអាទិត្យទី12កុម្ភៈក្នុងកម្មវិធីសិល្បៈកាមីអាត់វើសិល្បករជាច្រើនបាននាំគ្នាបរិហារនយោបាយអន្តរប្រទេសរបស់លោកដូណាល់ត្រាំដោយចាត់ទុកប្រធានាធិបតីអាមេរិកថ្មីរូបនេះថាជាលុយលឿងទុំដោយសម្ដៅលើពណ៌សក់ក្បាលរបស់លោកដែលចេះរលភ្លើងសង្គ្រាមនៅវៀតណាមសិល្បករខ្លះទៀតរំកបាតធ្វើជាអ្នកអ៊ីស្លាមក្រុមភ្លេងរ៉ាប់ដល់ល្បីល្បាញបានតែងបទថ្មីមួយបញ្ចប់កម្មវិធីថាស៊ូស៊ូស៊ូ ในกรงแบกล้างมหาสรพิบยนต์ก็มีตุมรงจีนโยบายแต่งสัตว์เรื่องพิบยนต์ชั่วประกวดแต่งเทศนะรบสลปะก่อสมติกอผลิตกอพิบยนต์พร้อมแต่งขณะเมียประโยครบมหาสรได้บ้านมันเจงการิกลประชันลูกตรัมตามแบบเซ็งเซ็งเขียสลปะการณีอเมริกเนี่ยบ้านประกาศทำเมียประเจี๊ยบปรับจีจรเนี่ยเตรียมคลุนต่อสู้ต่อสู้ประชันหนึ่งนโยบายรบประเทศในตะปันใดอเมริกโดนัลด์ทรัมจำนวนอุกกาตกรรมในอเมริกาหลังตั้งปีลูกตรัมบ้านคลายเชี่ยไปกระจนประเทศในตะปันใดเมื่อนี่บัตรตามกาบริหารรบ
ដោយសារតែលោកត្រាំមិនបានផ្ដោតតម្លៃដល់វិស័យនេះទេនិងមិនខ្វល់ផ្ដោតហិរញ្ញវត្ថុសម្រាប់វិស័យសិល្បៈនិងវប្បធម៌ឡើយ ចំណែកក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិទៅតាមការស្នើសុំរបស់អាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានបើកកិច្ចប្រជុំជាបន្ទាន់មួយនៅថ្ងៃច័ន្ទដើម្បីនិយាយពីកូរ៉េខាងជើងដែលបាញ់សាកល្បងមីស៊ីលបាឡេស្ទិកកាលពីថ្ងៃអាទិត្យនៅថ្ងៃច័ន្ទម្សិលមិញចិនបានប្រតិកម្មប្រឆាំងការបាញ់មីស៊ីលរបស់កូរ៉េខាងជើងចំណែករុស្ស៊ីវិញបានបង្ហាញក្តីបារម្ភនៅក្រៅកូរ៉េខាងជើងបាញ់សាកល្បងមីស៊ីលដោយរំល
រដ្ឋាភិបាលបានគូបញ្ជាក់ថាខ្លួនបានត្រៀមជាស្រេចដើម្បីធ្វើការដោះដូរអ្នកទោសជាមួយនឹងចលនាឧទាមសេរីការអះអាងមួយប្រកបដោយសុចន្ទៈនេះនឹងជួយជំរុញឲ្យបពពន់ជំនួសទាំងពីរនៅក្នុងប្រទេសមានលទ្ធភាពនៅក្នុងការរៀបចំកិច្ចចរចាសន្តិភាពយើងស្ដាប់នួយបានណាដែត យុវកម្មកសែតផ្លូវកាសេរីទីក្រុងដាម៉ាស់បានត្រៀមខ្លួនជាស្រេចដើម្បីធ្វើការដោះដូរអ្នកទោសដែលកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគាររបស់ខ្លួនជាមួយនឹងបណ្ដាជនដែលត្រូវបានពួកភេរវកចាប់ពង្រត់ខាងក្រុមឧទាមសេរីវិញជាច្រើនលើកមកហើយធ្លាប់បានស្នើឲ្យរដ្ឋាភិបាលសេរីធ្វើការដោះលែងអ្នកទោសនៅក្នុងវិធានការមនុស្សធម៌មួយនាមុនពេលនៃការចាប់បើកកិច្ចចរចាសន្តិភាព ដូចតាមការបញ្ជារបស់អ្នកទទួលខុសត្រូវម្នាក់ខាងចលនាឧទាមសេរីសំណើសុំតដោអ្នកទោសនោះធ្លាប់ត្រូវបានលើកមកទៅចែកគ្នាម្ដងរួចមកហើយនៅក្នុងកិច្ចពិភាក្សាគ្នាដោយប្រយោលជាមួយក្រុមអ្នកតំណាងនៃរបបលោកបាសាអាល់អាសាដកិច្ចពិភាក្សាគ្នានេះពេលនោះត្រូវបានធ្វើឡើងនៅក្នុងឱកាសសន្និសីទមួយកាលពីថ្ងៃទី21នៅថ្ងៃទី22មករាកន្លងទៅនេះនៅក្នុងទីក្រុងអាសាណារដ្ឋធានីនៃប្រទេសកាហ្សាក់ស្ថានក្រោមកិច្ចអបធម របស់ប្រទេសរុស្ស៊ីយូគីនិងអ៊ីរ៉ង់នៅពេលនោះអ្នកតំណាងម្នាក់ខាងចលនាឧទាមបានទាត់ចោលនឹងការជួលនំនឹងរបស់អាញាធរសេរីដោយបានបរិហារដីថាគឺជាល្បិចកលមួយរបស់អាញាធរសេរីអ្នកតំណាងចលនាឧទាមថែមទាំងសង្កត់ពាក្យថាអ្នកទោសដែលរបបក្រុងដាម៉ាស់ចាប់ឃុំឃាំងក្នុងពន្ធនាគារមានចំនួនដ៏ច្រើនបំផុតជាងក្រុមអ្នកទោសដែលចលនាឧទាមចាប់ទុក អ្នកតំណាងចលនាឧទាមបានគូបញ្ជាក់ទៀតថាសំណើរបស់ដាម៉ាស់នោះគឺគ្រាន់តែជាល្បែងនយោបាយមួយដែលទីក្រុងដាម៉ាស់ខិតខំព្យាយាមចង់បង្ហាញនៅរូបភាពបើកចំហមួយរបស់ខ្លួនតែប៉ុណ្ណោះនៅខណៈពេលខិតជិតមកដល់នៃកិច្ចប្រជុំការទូតថ្មីៗនាពេលខាងមុខ ស្របគ្នានេះដំណើរការចរចាសន្តិភាពដែលធ្វើនៅក្រុមអបឋមរបស់អង្គការសហប្រជាជាតិវិញនឹងត្រូវចាប់ផ្ដើមជាថ្មីនៅថ្ងៃទី20កុម្ភៈខាងមុខនៅទីក្រុងហ្សឺណែវគូរំលឹកដែរថាកន្លងមកនេះរដ្ឋាភិបាលសេរីនិងចលនាឧទាមបានផ្ដោះដោដោះលែងអ្នកទោសដែលជាស្ត្រីភេទនិងចំណាត់ខ្មាំងក្នុងនោះភាគច្រើនជាកុមារនៅក្នុងខេត្តហាម៉ាភាគពាយ័ព្យនៃប្រទេសសេរី
ជាមជ្ឈបតនមានអន្តរជាតិនយោបាយពីលោកនាយករដ្ឋមន្ត្រីកាណាដាJustin Trudeau ទៅបំពេញទស្សនកិច្ចផ្លូវការនៅសហរដ្ឋអាមេរិកនៅក្នុងថ្ងៃច័ន្ទទី13កុម្ភៈម្សិលមិញបន្ទាប់ពីលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសThereseaMayនិងលោកនាយករដ្ឋមន្ត្រីជប៉ុនShinzoAbeលោកTrudeauគឺជាប្រមុខដឹកនាំរដ្ឋាភិបាលបរទេសទី3ដែលលោកDonald Trump ត្រូវទៅជួប ទទួលជួបស្វាគមន៍នៅសេតវិមានប៉ុន្តែជំនួបនេះបង្កប់ទៅដល់វិញ្ញាសាដល់លោកបាក់ពីព្រោះប្រមុខដឹកនាំប្រទេសជិតខាងទាំងពីរមានទស្សនៈវិស័យខុសគ្នាស្រឡះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះគឺជាបុណ្យនៃសេចក្តីស្រឡាញ់ឬវ៉ាឡេនថាយស្ដេបុណ្យនៃវប្បធម៌បរទេសមួយនេះបានវិលលុកផ្លូវចិត្តរបស់យុវជនខ្មែរយ៉ាងខ្លាំងដោយយុវជនខ្លះបានប្រារព្ធបុណ្យនេះយ៉ាងខ្ជាប់ខ្ជួនប្រៀបដូចជាវ
ជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលមានប្រជាជនខ្មែរមួយចំនួនច្រើនជាងគេក្នុងសហគមន៍ជនជាតិខ្មែរនៅក្នុងប្រទេសកម្ពុជាលោកតុងសុប្រាជ្ញអ្នកស្រាវជ្រាវសុខភាពសាធារណៈនិងតាមដានការវិវត្តនៃការហូបអាហារនិងការហូបចុកជាតិ ហើយបានជាយុវជនយើងស្រាវជ្រាវតែរបស់គេហើយសំខាន់គឺអញ្ចេះទេដែលប្រព័ន្ធផ្សព្វផ្សាយដែលដើរតួនាទីសំខាន់ឥឡូវឧទាហរណ៍ថាដូចរឿងហាឡូវីនចុងខែ10ហ្នឹងគឺក្នុងថ្ងៃ31ហ្នឹងគឺបុណ្យហាឡូវីនតាមពិតអាហ្នឹងបុណ្យប្រវត្តិពលរដ្ឋនៅអាមេរិកហ្នឹងគឺប្រវត្តិវាតែខ្លះហ្នឹងគឺបុណ្យខ្មោចតែហ្នឹងបុណ្យខ្មោចគេស្អីតែឯងយកមកធ្វើសប្បាយគេសប្បាយដែរហើយគឺគេធ្វើចឹងសប្បាយប៉ុន្
ไอ้นั่งการอนุวัตรบ่อรอดให้นั่งยุบไว้เรื่องจังมีในทางปีนั่งหาไปโดยจีกุมเลียดขี้เหม็นเต้นถ้าบ้าบ้านผมโม้ช้างเลยมีโบจีทัวร์สกามเพียงเช่นเช่นให้นั่งไปจูดไอ้คนสักดังมีในทางยังบ้านสมบัติปอร์มีนสายตามที่จูดให้นั่งไอ้ดังตามอะไรเงี้ยเนื้อเปลือกกาลังสกามเพียงกาลังบ้านสอดสายช้างเนื้อมีโบจีเนื้อเฟื่องเนื้อดอกบอลดองรูมือคนเดินดอกบอลแบบนมเมย์ยังเต้าเนี่ยสายจิรุรุนิบันต่อเดียดทาง จังหลายจังน้อยนั่งให้แต่ยืมบ้านสอบสายการกับแมนอยู่จนแต่เธอไม่จังอาจจะไม่ไรนั่งคือจีบกากว่าข้ามือได้ปอนสอบสายนั่งที่เรื่องการอนุบาลปอนสถาบันนั่งหาไปโดยเชื่อทางศาสนาโดยอินทรีย์จับร้อมที่เรื่องการเลือกซวยสัปปะนั่งแบบทอไปนิจศาสนานั่งที่ฉันคือเราจะเลือกเรื่องอยู่ไปฉันเชื่อนั่งอยู่ไว้นั่งก็ท้าทำไมโจรมอยู่ไว้โจรมันจะเต่าจะเรื่องอยู่ไปทำไมอย่างนั้นแกปอนเรื่องอยู่ไปจังคือจีบปัญญากับเลียด ปัญหาที่ปีคือจุดปัญหาสำเนียบเรื่องวัตถุบอดเองยังเมื่ออากาศได้กระจายบัตรตกใจนั่งคือหาไปโดยเชียร์ระเบียบลุ่นในตามซาในตามซูเปอร์มาร์เก็ตยังธรรมดานั่งคืออะไรเรียกตกใจนั่งคือถ้าด้วยจะจับรอมกระถางนั่งวิสไปวิลออดยังนับเพียร์ได้ยังไอสปอร์สเนี่ยนะยังจะถนอมเพียร์ทัวร์อากาศได้นอมเพียร์ทัวร์นั่งคือมวยคือยังกบบ้าอังกาบัตรสัตว์สไลด์ที่นกา เนี่ยปีซ่าลุปีซ่าอะไรนั่นก็ยังปะปะก็มันแต่ปัญหาสำคัญคือยืนกลุ่นไอ้นั่นคือการยืนหลังยี่ส่วนหนึ่งการตัวโยในวัตถุบอกยังแต่ตอนเอาจากเย็นทำไมเอาจากเย็นก็ไรนะเตี้ยยืนคืออยู่ไว้กับโจจัดหน้านั่งบัตุใบเหมือนเมื่อตัวเล็กบางไฮจะบาร์หล่อก็บันแต่บัตตามการสังเกตเมื่อจะแสดงเก็บบันก็สมกรเคลื่อนทายจุดเบ็ดจุนจุดเบ็ดเตะขมายพิจารณ์บันตัวโยกบัตถุหรือบันบริเตจางยี่ส่วนเอาแทนเตียงบันปรารบจางชกชุนติดพอง พิธีบอนบอร์เต้ได้จุบจุนจิตรันแต่งแต่จุลจิรมได้บังเฮนุมีโดยเยบบอนในสกเรสโรลังหรือเวเลนไทน์เดย์บอนคริสต์มาสหนึ่งบอนฮาโลวีนจะดามจุบจุนคลาบานตังครุนไอจินเนบอร์เต้ในยมจุลโดยบอสไรอัตเน่ในพิธีบอนเตนิบานจากขบขบายก็บรรทัดแต่ต้องตนนึงพิธีบอนแปรพุทธศาสนาหรือประเพณีจิตคนไอวิ่งใบจิกกระทาจีเรื่องสมัยเรื่องมันตอนสมัยตะวิ่ง แต่นี่คือเจียจมน้อยปริบารมปีวิสนาในวัปทอประเพณีจิตระบอบในอภิรัญยมหนึ่งสโรลังวัปทอจิตโลกวายวิบอลตีปรักษากระทรวงธรรมการหนึ่งศาสนา
មានការប្របរំហើយពោលវាប្រពៃណីដូនតាខ្មែរយើងគឺរាជាប្រពៃណីជាតិជាអត្តសញ្ញាណមកជាតិបាទហើយដល់យើងមិនដោយឲ្យបបធសកលចូលមកយើងអានហើយគឺសកលហើយជំនិតទៅមុខគេវាគ្មាននេះគ្មាននារាគេវាសកលលោកទាំងមូលហើយយើងបដោយចឹងហើយយើងបាត់ខ្មែរបានហើយបាទដល់យើងបាត់ខ្មែរហើយបើសិនជាមនុស្សទាំងអស់គេបដោយដូចយើងដែរគេស្គាល់គេបដោយដូចយើងដែរ គេបដោយចឹងដែរយើងមិនថាគេប៉ុន្តែគេកាន់មកគេបាទគេកាន់មកគេយើងបដោយយើងស្លាប់ខ្លួនឯងយើងស្លាប់ព្រលឹងជាតិខ្លួនឯងគេប៉ះខ្មែរបាទអញ្ចឹងបាទតាមលោកវ៉ៃវិបុលការដែលយុវជនខ្មែរនាំគ្នាងប់ងល់នឹងវប្បធម៌បរទេសបែបនេះគឺកំហុសធំមកពីអាណាព្យាបាលនិងអ្នកអប់រំរបស់ពួកគេហ្នឹងគេហៅថាដឹងឆ្ងាយត្បិតណាប់អូនកូនអត់ស្ដាប់ព្រមមេបាមេបាហ្នឹងហើយគឺម៉ែអ៊ំគឺមេមេគឺមានម៉ែមានអ៊ំមានគ្រ
ແລະអោនឹងលើកឲ្យលើកឯកសារវិជ្ជាលើកអ្នកអាវុធក៏ព្រឹងបាញ់មនុស្សក៏ដោយសារម៉ែអោនឹងពញ្ញុលបំភ្លេចបំផ្លាញឲ្យចិត្តបំភ្លេចបំផ្លាញខាងព្រោះអក្រក់ដូច្នេះណៃអាក្មេងនឹងវាទាំងស្នងឫស្សីបើយើងបដ້ອຍវាឲ្យទីវត្ថុណាវាធ្វើមកថាណៃគឺទីនឹងរូបបើរូបល្អរូបក៏សល់វានឹងចិត្តនឹងក៏សល់ហើយបើរូបអក្រក់រូបមិនល្អវាទៅជាអត់សល់ហើយអាហ្នឹង ទទួលកំហុសធ្ងន់ជាងកូនចៅអានេះចឹងយើជារួមទៅមិនមែនជាកំហុសរបស់យុវជនដែលជាកូនរបស់គាត់ផ្ទាល់ទេបាទវាមានកំហុសផ្ទាល់មួយចំនួនណាស់ចំពោះតែអាអ្នកអវៈចិត្តបុតកូនដែលអប់រំមិនបានវាមានណាប៉ុន្តែយើងអប់រំសិនមុននឹងយើងទទួលគ្នាហ្នឹងយើងអប់រំក្នុងសង្គមនឹងទាំងមូលគ្រួសារទាំងមូលទួសារខ្មែរបុគ្គលខ្មែរគ្រួសារខ្មែរសង្គមខ្មែរហ្នឹងឲ្យល្អចឹងអាហ្នឹងវាកាន់បើជាងយើងបណ្ដែតបណ្ដោយឲ្យ អំពើទាំងអស់នឹងវាចូលវាលុកដល់ជាតិយើងទាំងមូលណាទៅថ្ងៃទី14កុម្ភៈនេះគឺជាបុណ្យនៃសេចក្តីស្រឡាញ់ឬ ជនជ្រុលនិយមក៏ប៉ុន្តែក៏មានជនជ្រុលខ្លះមិនបានទូទន់ទៅតាមខ្ចោលនៃវប្បធម៌បរទេសនេះដែរសម្រាប់ឆ្នាំ2017នេះក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងទិវាបុណ្យនៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជន ក៏ប៉ុន្តែសម្រាប់លោកស្រីអុកឆៃយ៉ាវីប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាយល់ថាវាគឺជារឿងគ្មានប្រយោជន៍ទៅវិញខ្ញុំគិតថាវាអត់ប្រយោជន៍ចំពោះការដែលទទួលចេញព្រោះនេះសិស្សានុសិស្សគាត់បានទទួលណាគាត់បានទទួលការទាំងនេះជួយឲ្យដូច្នេះដើម្បីកុំឲ្យសិស្សានុសិស្សយល់ច្រឡំទៀតលុះត្រាតែក្រសួងអប់រំក៏ដូចជារដ្ឋាភិបាល ชุบปลารูปมนต์ได้ตกใต้ตามกระจกตู้ตัวเอาขนมกันอีกทีนี้หายการตกสกัดในตามสถานนู้นยังเคยทากระลองมายังการตกสกัดรอแต่ชั้นจึงได้ใช้การเอาตกสกัดสำคัญตกสกัดในขนมสลาบ้านสำคัญนั่นคือสลามันอาจตกสกัดพวกกวาดานเสียที่เราทราบแต่ของวัดห้าเพราะวัดกระทรวงอัครมก็โดยที่เราทราบว่าตามไปยืนมาหน่อย ลูกชายอกชัยยาวิบันเทมธาตู้ไปคำตกสกัดกันแล้วเอาไว้ตึกในบัตรสนุกท้ายมันงี้ตกสกัดบานสิลูกตาตายขณะดักน้อมรอบห้าสิบบาหรือก็กระทรวงแปะปอนช่วยชอบทายบรรทออแทนเพียรก่อยืนกระทามันตอนกระตัวบานโจกใจเออหนาวได้บัดจังตะกูทัวร์ยานาเตอร์ดำเนินการบริษัทเพียรวินุบะตามไปเอาไว้เนี่ยบริษัทเพียรลูกตาตาย ตามประพวนตูตัวชุบดวงเคลียร์สักสายปีปัญหาบนสิกเลสไลน์ยังเคยหมดจรวงว่าโดยเฉพาะบนโจชนำจันยังเคยตามกระจับตูตัวพิธีกรเคลียร์สักสายเคลียร์ไอ้จันทร์สำเร็จบุญเปียจันทร์ใจมาหม่องให้เตี้ยอังสารนี่ปานในทางเอาไปเจ๊ะเตลเอาไอ้สักสายเซนุ บางช่วงรวมขนมกันไปที่บางโซนเช่นกันโดยเฉพาะบนสุดใจสลายก็ยังเคยตามไปจับตู้ตัวเออตุ๊กเหนียเคยเท้าเรียกจำตู้ใบฉากอะไรอบรมเท้ามันเอาสั้นสั้นนุ่งเสื้อหนักใส่ไอ้ดังตาแข่บนสุดใจสลายอันปันปันไปเจ๊ะปีกาบนสุดใจสลายเมียนบัตรกาเมียน
การมีไอไอเอาคะแนนนี่ไปเจ้าฮะเอาจะสร้างจะตัดตัวโยบัตรหาอย่างลูกไทยนเรศศาสตร์รอเลขาธิการนึ่งจีนนองเปียกรสุ่งวัปทอคืนมีท้ายท่าวิจุกระไดตัวตัวกระไดแต่งเงินในเยี่ยมติปัญหาน้องปุ๊ดแต่วิจุดอกแดงตัวตัวดอกแดงก็บานในเยี่ยมอภรุมแน่นอนอภิปัญหาจะอ่อนหนูได้สมัยอยู่จนอยู่ในรีระบายืดได้เกี่ยวกับแดงรองหรือใส่นี้อยู่ลอยบ้าเปียไว้ได้เกี่ยวกับใครได้กระไดสลายเอาไว้เกี่ยววันถ่ายเด้หายเอาไว้ที่การได้ยินไปฟื้นในจุดผู้บุกชีวพิบูรณ์ในระหว่างยืนประจำทั้งหลายจิบุยเอาตกมาได้จิบุยสลาเรียนจิบุยกรู้จิบุยสังคมจิตพอเยอะยังครบกระทาสถานะเพียบในการอบรมนุ่งมินการครบระดับยานจิตยิงการแบบสอบสายวิกรณ์ตะเกียร์ตะปอดตำเรียนสลายปีวันนั้นไทยวิกรณ์ตะเกียร์การสอบสายดังทัดไทยที่ดับปูนนั้นวิบิบบนไอบนไอจัดแต่ปนังเจ็บกระทามันจิตกรุ๊ปสายโคตรที่ลงยานาขอน้อยลูกไทยหนูเรศศาสตร์บันก็สมกอดทานในปีปัจจุบันนี้บรรทุกใบจีบวบทอบอร์เตเนื้อแต่มันต่อโฮโจมาการประเทศกัมพูชียานากระดีก็มันแต่เวียมันบานบองกอปัญหากรุธนาจรันโดยกาปีประมาณน้ำกอลเตอร์หนุ่ยตีนี่ก็เพราะแต่มีการอบรมจีบบรรทบปีกรุซุงวบทอบาตามลูกรัฐเลขาธิการุนี้กรุซุงวบทอเนื้อแต่บรรทบกรรมเพียรบอกลุ่นต่อติดเตียดดามใบอบรมจุบจุนขมายอายุจบ้าอังปีวบทอบอร์เตได้กำปงแต่โฮโจมาขนงประเทศกัมพูชียืงในเย่จอมยืงมีนกระไรสบายสบายผมยืงก็จองมาผมแล้วก็ประแต่ตัวอย่างนะติดตามชมเพียงยืงแต่เคยพูดชีวันดาบันดาตัวยืงมันอายก่อสร้างเอาไว้ติดตามมองร้องปัฒนามายืงแต่มวยทั้งไหนแต่ไอหรือแต่มุชลามันเดวิจิตรนาในการพูดต่อยิ้มเติมจีริงระโหดปลุกว่าประท้อในจิมุนมนุษย์มนุษย์ในจิมุนว่าประท้องเราประท้อนในจิมีนมนุษย์ในจิมีนฉันเป็นการระบบกระสุนยิงนึกถึงที่มันตอบประท้อนกำวิธีนี้สหการอปทอมดอยแกมโปรบิโอติกจีพลัตพาวทอมิจิตมวยด้อยเพริยมีนประเสริฐผิดขั้วดอยสกปริบโดยจีจุยสมรู้การงเลียฮะบำบัดสระเพื่ออภิสาบายบานสำรานลุ่สรุลเนื้อบำบัดกาชื่อสละจังอสดกินาลกินาลมุ้ยสำหรับกาชื่อจกจับมุ้ยกินาลอีบุ้ยสำหรับจีบ้าชื่อจกจับหนึ่งหามครั้งโดยจีหามทมิ้งกระจึงแกหนึ่งกึศก่อสลาเรียนอันตรทวีปอเมริกัน AIS จีสลาจำในตู้เติมขมายได้ประดับหรือคุณเพียบวินัยเน้นเสวากรรม AIS หรือกุมภูสกรรมเพียบมนุษย์ทอขนงสังกุมสิ้นเวียนยูจีกรมพลผลัดกาแฟทอมจิตลิงกาแฟดอยมาสินโปรบาบหนึ่งมีนตะมุยกุศในกัมพูชีคริสตานมิโครฮารันยทอ LOLC ดามใบกุมเนตริจุมดานหนึ่งสกอวิชไลไอเกตในกัมพูชี CUS ศึกษาดามใบคุณเพียบศึกษาดามใบสมาร์ทเพียบวิจิจิเวศศึกษาใน CUSเดชนะพฤติการกัมพูชีกับอาชนากรมประชาคมสังกัดอนันติบุญคือกันตายขัดเจ็ดจุลหมกดาลในทันติบุญมีโทนาชนามปีปอนดับรำปีข้างมุกนี้คือปวดรัดขมายหนึ่งตลอดบัชนาลจะได้กรมประชาคมสังกัดจำนวนเชียงมวยเมินมวยปอนปรำรอยเนี้ยนำไปไอปุกเกตังนุได้ทำการบำราปวดรัดมูลฐานในคมสังกัดจำนวนเชียงมวยปอนปรำมวยรอยในตุเตียงปฏิเลียนอาการนี้เหตุดำสมปีนัดเมินหลังเวงบันเต้ปีเกตการนี้ระบบสมาชิกกรมประชาคมสังกัดในโครงอนันต์นี้หนึ่งถัดตาคมสังกัดตระการลอยแถมหรือตระกายประป้อนทวีการทำไมสมาชิกสลับลอยต่อเติมการบัญชาการกรมประชาคมสังกัดอนันติใบกันลองเตนี้คือมีนสมาชิกคณะปนโยบายจำนวนปรำปีปะได้บานจบชนาทนั่งเตยเฟอร์จีสมาชิกกรมประชาคมสังกัดในตามบรรดาคมสังกัดจำนวนมวยเมินปรำมวยป้อนสามสบใบเมฆคมจ่ายสังกัดจุ่มตุบตีมวยจุ่มตุบตีปีจีร่วมสมาชิกกรมประชาคมสังกัดประมาณจีมวยเมินมวยป้อนบุญรอยห้าสิบประมาณเนี้ยได้เตยเฟอร์การจุ่มวยคณีรอยแยกเป็นประมาณชั่นปิ้งกันลองมองนี่ชีพธรรมปัญหาสรุปสาวดมบงกีคือกรมประชาในตามบรรดาคมสังกัดคละได้มีนสมาชิกกรมประชาคมสังกัดหมกปีกระดาปนโยบายจุ่มรอกนี้คือมีนเพียบลำบากในขนมกาเฟือกาเอาเจาะโจลคณีตามดองโปรธาการหมกปีปะสิงคณีกุมเล็ดนโยบายหนึ่งระเบียบระบบเฟือกางี้ก็สิงคณีได้โดยเจ็บบานจีบสับกาบชนาทคมสังกัดชั่นปีปอนด์ปีอันนัดตีใบนุคือมีนสมาชิกกรมประชาคมสังกัดจบชนาทจำนวนประมาณปีปะคือหมกปีกระดาปะประชิดจุนกัมพูชีปะซอมแดงซีปะฟุนซิมเปจปะนโรดอมรันเดตปะสุดมนุปะสัญชาติกัมพูชีเนื่องขณะปะสมปองอเมริกาตะวันตกจุ่มปูสมาชิกกรมประชาคมสังกัดได้จบชนะหมกปีปะดอเตยปีคณีคือพิจารณาโรงการลบบาคลัง
ភាពចាប់យើងធំនោះគឺពួកគេមិនត្រូវបានសមាជិកក្រុមប្រឹក្សាដូចគ្នាចាត់ទុកថាជាដៃគូរួមការងារជាសហការីនឹងគ្នាទេតែបែរជាសម្លឹងនឹងចាត់ទុកគ្នាថាជាគូសត្រូវគ្នាទៅវិញលើពីនេះក្នុងកិច្ចការសម្រេចអ្វីផ្សេងៗនៅមូលដ្ឋានគឺភាគច្រើននៅលាក់លៀមមិនចង់ឲ្យសមាជិកក្រុមប្រឹក្សាមកពិបាកផ្សេងដឹងឮទេពិសេសគឺរឿងដំណាភិបលុយកាក់និងចំណូលចំណាយជាដើម ហើយពេលខ្លះសូមបីតែឯកសារការងារមួយចំនួនក៏ពុំព្រមចែកឲ្យគ្នាបានត្រឹមត្រូវនោះដែរមានមេឃុំខ្លះគឺចាត់ចែងការងារណាដែលផ្ដល់ផលប្រយោជន៍លៀបសការៈទៅដល់សមាជិករបស់ខ្លួនទាល់តែអស់ឬឲ្យសមាជិកបាក់ខ្លួនជាមុនសិនទើបទុកការងារណាដែលលំបាកលំបាកឲ្យសមាជិកក្រុមប្រឹក្សាដែលមកពិបាកផ្សេង ឧទាហរណ៍ជាក់ស្ដែងបើអង្គការសង្គមស៊ីវិលធ្វើកម្មវិធីអ្វីមួយឬបង្កើតវគ្គបណ្ដុះបណ្ដាលនៅមូលដ្ឋានរបស់ខ្លួនហើយផ្ដល់ការឧបត្ថម្ភលុយកាក់ខ្លះសម្រាប់ការចូលរួមនោះនោះគឺប្រធានក្រុមប្រឹក្សាច្រើនតែចូលខ្លួនឯងតែម្ដងឬចាត់ឲ្យក្រុមគ្នារបស់គាត់ចូលរួមគឺតរតែក្រុមបពុរបស់ខ្លួនរវល់អស់ទើបដល់វេនសមាជិកក្រុមប្រឹក្សាមកពីបដតី នេះគឺគ្រាន់តែជាបញ្ហាសាមញ្ញមួយតែប៉ុណ្ណោះគឺនៅមានរឿងស្មុគស្មាញផ្សេងទៀតតែនេះក៏វាបានសបង្ហាញឲ្យឃើញថាប្រព័ន្ធការងារនៅមូលដ្ឋានថ្នាក់ក្រោមជាតិគឺនៅមិនទាន់ដើររលូនចូលគ្នានៅឡើយទេហេតុអ្វីបានជាដូច្នេះបញ្ហានេះគឺជារឿងជំងឺដោះស្រាយក្នុងប្រព័ន្ធរដ្ឋបាលដែលចាស់កម្រិលប្រព័ន្ធការងារថ្នាក់ក្រោមជាតិយូរឆ្នាំរួមទាំងមន្ត្រីបម្រើសេវានោះទៀតសោតតែជាអ្នកកាន់ការងារចាស់វស្សាថែមទៀ
hiên bằng chùm hò chất, ai bàn trả ơn, ai bàn tù lùm tù liên lời. Đôi chỉ dường màn khơi hỏi thà, cả bác chân nào trông bức xác không sẵn cắt gần lòng tờ ní, cứ nạp bạc bởi trị trường Campuchia, miên mê khôn trai sẵn cắt, chùm nuôn mùi bóan pram rồi cao sơ bì nét. Cần nạp bạc xóm đàn xí mà phây bì mê khôn trai sẵn cắt, cần nạp bạc phân xếp bách mùi mê khôn, nâng cần nạp bạc sật thị mật nú tư tụ bàn mê khôn chùm nuôn đọc rằm bày khôn. Nếu không chùm nào và thiên con bức xác không sẵn cắt đàn ní, cứ miên mê khôn tách tui tạp vật nọ. Đại tử bàn chui trùm trên áo tờ sạc xa riêng sốt bằng thám, nâng bằng bẹp bằng bòn dọc bà bì sáu nơi bò rà tế, nơi bà rà tế truyền lươn, nơi luộc sẽ rấy cư miên tệ chủ tạ. Trong lại thôn thiên thạ vị ca vĩnh, cùng rôn cân chọp thạ vị ca bòm màn buôn tờ bà mơ đồ lá, xâm rạp khung sẵn cát khăn ông một chân nắm, tùm nông chưa bằng tòm cực cơ nơi lái tì, chung búa đồm rơi cá chạy sát đáy nơi khăn ông ca ạ bì vọt mù lạ thàn. Tân tầm ní, mê khổng trai sẵn cắt, cứ khuyên bạc khai thế, tại bàn tờ tù rộp bọp ô bà thóm bà màn chiêng chất sợ mơn rìa. Chúng tục tìm mùi, chúng tục tìm bí, bàn tờ tù ca ô bà thóm bà màn chìa học sợ mơn rìa, nên sợ mà chất cổng bạc xa khổng sẵn cắt chỉ tù tớ, bàn hà sợ mơn rìa chiêng. Bàn hà thạ bị ca ô bà thóm tiệm được chân nét, cứ lộng bà nâng tẹ tiên nhạc chạy đăng khlang khlang, áo tư th ក៏បន្តែចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់បាក់ធំធំដែលមានលុយច្រើនគឺពួកគេទាំងនោះបានទទួលការឧបត្ថម្ភបន្ថែមពីបាក់ប្រការនេះគឺតម្រូវឲ្យពួកគេប្តេជ្ញាផ្ដួលទៅលើបាក់ដដែលជាដដែលពលគឺគ្មានស្វ័យភាពនៅក្នុងការសម្រេចចិត្តរឿងរ៉ាវមួយចំនួននៅក្នុងមូលដ្ឋានរបស់ខ្លួននៅឡើយដូច្នេះ ដើម្បីពង្រឹងប្រជាធិបតេយ្យមូលដ្ឋាននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅពេលខាងមុខនេះគេគួរតែគិតគូរពីការពង្រឹងកញ្ចប់ថវិកាសម្រាប់អភិវឌ្ឍមូលដ្ឋានថ្នាក់ក្រោមជាតិនិងបង្កើនលុយឧបត្ថម្ភសម្រាប់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក៏ត្រូវធ្វើហើយការបណ្ដុះបណ្ដាលពួកគេទៀតនោះក៏រឹងរឹតតែត្រូវធ្វើថែមទៀតសំខាន់ជាងនេះទៅទៀតគឺត្រូវតែពិចារណាពីប្រព័ន្ធបោះឆ្នោ
ដែលមានអាយុពី5ឆ្នាំឡើងទៅនិងដើម្បីឲ្យបេក្ខជនទាំងនោះរួចផុតពីកញ្ញាំដៃរបស់ប៉ានិងស្ម័គ្រចិត្តបំរើប្រជាពលរដ្ឋដោយសន្តិចិត្ត លោកអង់តូនីញ៉ូហ្គូទេអគ្គលេខាធិការអង្គការសហប្រជាជាតិបានយកប្រទេសអារ៉ាប៊ីសាអូឌីតធ្វើជាកន្លែងប្រកាសអំពាវនាវឲ្យមានការចរចាឡើងវិញដើម្បីបញ្ចប់ជម្លោះប្រដាប់អាវុធនៅយេម៉ែនតាំងតែពីឆ្នាំ2015យេម៉ែនមិនត្រឹមតែខ្លាយជាសមរភូមិប្រយុទ្ធដណ្ដើមអំណាចរវាងពូទីមហ៊ូទីសនិងកងរដ្ឋាភិបាលតែប៉ុណ្ណោះទេប៉ុន្តែយេម៉ែនបានធ្លាក់ខ្លួនផងដែរជាទីលានប្រជែងដណ្ដើមឥទ្ធិពលគ្នារវាងអារ
ខ្លាចូលខ្លួនមកសុំជួយអាកាសចំណាយក៏ប៉ុន្តែនៅទីបំផុតគឺខ្លាដែលបានទទួលចំណាយសច្ចរានជាងគេចំណាយឯកូនភេសឹងតែគ្មានបានអ្វីសោះចំនួនសង្គ្រាមស៊ីវិលនៅយេម៉ែនបច្ចុប្បន្នគឺដូចគ្នាទៅនឹងរឿងកូនភេយ៉ាងដូចនេះដែរសង្គ្រាមស៊ីវិលបានកាត់ដំបងឡើយដោយសារតែក្រុមឧទ្ទិមហូទីសដែលគ្រប់គ្រងដោយអធិបតីនៃទឹកដីយេម៉ែនអាលីអាប់ដាឡាសាឡេះបះបោប្រឆាំងអំណាចប្រធាននៃទឹកដីថ្មីរបស់យេម៉ែន បន្ទាយម្ដងៗពីគីបរទេសនាំមុខដោយអ៊ីរ៉ង់និងអារ៉ាប៊ីសាឌីតរួមទាំងក្រុមភេរវជនដែលជាបណ្ដាញរបស់ក្រុមអាល់កៃដានៅឧបទ្វីបអារ៉ាប់ផងបានជិតខ្លួនចូលទៅក្នុងជម្លោះផ្ទៃក្នុងរបស់យេម៉ែនអ៊ីរ៉ង់មានហេតុផលជួយការពារពួកហូទីសនៅក្នុងហេតុផលការពារព្រំដែនរបស់ខ្លួនដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីទីតាំងរបស់ពួកហូទីសគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងទឹកដីយេម៉ែន ចំនួនប្រដាប់អាវុធដែលកាត់ឡើងដើម្បីដណ្ដើមអំណាចប្រជែងឥទ្ធិពលនៅទីបំផុតបានត្រឹមតែធ្វើឲ្យប្រជាជនយេម៉ែនជាអ្នករងគ្រោះជាចាប់ជាងគេចាប់តាំងពីសម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាឌីតបានអន្តរាគមន៍យោធាដើម្បីទប់ស្កាត់ការរីករាលដាលរបស់ពលរដ្ឋហូទីសមានមនុស្សប្រមាណ7000បួនរយនាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងពេលដែលប្រជាជនយេម៉ែនជិះពាក់កណ្ដាលកំពុងប្រឈមទៅនឹងគ្រោះអត់ឃ្លានហើ
ដែលជាអ្នកនាំពាក្យរបស់ប្រធានាធិបតីអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូហ្គូទេសបានអំពាវនាវឲ្យមានការជួយជ្រោមជ្រែងពីកិច្ចភាគីដើម្បីស្ដារដំណើរការចរចាសន្តិភាពឡើងវិញនៅយេម៉ែននៅអារ៉ាប៊ីសាអូឌីតនៅក្នុងសន្និសីទកសែតរួមជាមួយនឹងរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសម្ចាស់ផ្ទះលោកអង់តូនីយ៉ូហ្គូទេសបាននិយាយថា រូបភាពបង្ហាញពីទុក្ខវេទនារបស់ប្រជាជនយេម៉ែនដោយសារតែសង្គ្រាមការទម្លាក់គ្រាប់បែកបានចាក់ដោតបេះដូងរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដែលធ្លាប់ធ្វើជាប្រធានឧត្តមស្នងការទទួលបន្ទុកជនភៀសខ្លួនបាននិយាយថាប្រជាជនយេម៉ែនបើទោះបីជាក្រីក្រក្តីក៏ប៉ុន្តែពួកគេចិត្តបានណាស់ដូច្នេះពួកគេមិនសមនឹងមកទទួលទុក្ខវេទនាខ្វះអាហារដោយសារតែសង្គ្រាមនោះទេ អង្គការសហប្រជាជាតិបានទទួលសុំឲ្យមានបទជប់បញ្ញដើម្បីអាចនាំយកជំនួយមនុស្សធម៌ទៅដល់ប្រជាជនយេម៉ែនក៏ប៉ុន្តែការចរចារលើកផ្ដួចផ្ដើមគំនិតដោយអង្គការសហប្រជាជាតិបានទទួលបរាជ័យដែលរួមទាំងបទជប់បញ្ញចំនួន7លើកផងប្រេសិដ្ឋរបស់អង្គការសហប្រជាជាតិសម្រាប់យេម៉ែនដែលបានចូលរួមស្ដាប់សន្និសីទរបស់លោកអង់តូនីយ៉ូហ្គូទេសបានស្នើផែនការសន្តិភាពមួយដែលនៅក្នុងនោះមានន័យពីការចែករំលែកអំណាចរវាងភាគីជម្លោះនៅយេម៉ែន ក៏ប៉ុន្តែប្រធានាធិបតីយេម៉ែនបច្ចុប្បន្នដែលគ្រប់គ្រងដោយសហគមន៍អន្តរជាតិមិនព្រមទទួលយកនោះទេដោយលោកបានចាត់ទុកខ្លួនលោកជាប្រធានរដ្ឋតំណាងគុតដែលសពជាប់នៅយេម៉ែនអ្នកដឹកនាំកិត្តិយសពីឆ្លោះគ្នាដណ្ដើមអំណាចគ្នាដែលគ្មានកិត្តិយសដល់ការជិះចាប់ទុកវេទនារបស់ប្រជាជនឯងហើយដោយសពកន្លែងជំលោះផ្ទៃក្នុងនិងហុចប្រយោជន៍ទៅឲ្យប្រទេសដទៃជាក់ជាមិនខាន ការចរចាបរាជ័យនៅក្នុងករណីយេម៉ែនអារ៉ាប៊ីសាអូឌីតហើយនិងអ៊ីរ៉ង់ដែលជាភាគីគាំទ្រគូភាគីជម្លោះនៅយេម៉ែននោះហាក់ធ្វើដូចជាមិនដឹងមិនឮទៅនឹងការអំពាវនាវរបស់អង្គការសហប្រជាជាតិអារ៉ាប៊ីសាអូឌីតសោតកំពុងតែជាប់នៅក្នុងសំណាញ់សង្ស័យរបស់អង្គការសហប្រជាជាតិនៅក្នុងរឿងប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅយេម៉ែន នៅក្នុងរបាយការណ៍មួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានសិក្សាស៊ើបអង្កេតទៅលើការវាយប្រហារតបអាកាសចំនួន 10 របស់អារ៉ាប៊ីសាអូឌីតនៅយេម៉ែននោះគេរកឃើញថាភាគច្រើននៃការវាយប្រហារផ្លូវអាកាសរបស់ទីក្រុងរីយ៉ាដនៅយេម៉ែនគឺគ្មានប្រសិទ្ធភាពរំលោភច្បាប់អន្តរជាតិស្តីពីមនុស្សជាតិដោយមានចេតនាសម្ដៅបំផ្លាញជីវិតប្រជាជនស៊ីវិលអ្នកជំនាញនៃបានចាត់ទុកការវាយប្រហារមួយចំនួនមានលក្ខណៈជាឧក្រិដ្ឋកម្មសង្គ្រាម ចំពោះអ៊ីរ៉ង់វិញរបាយការណ៍អង្គការសហប្រជាជាតិបានរកឃើញថាមានអាវុធមួយចំនួនមានប្រភពមកពីអ៊ីរ៉ង់ក៏ប៉ុន្តែដោយសារតែគ្មានភស្តុតាងគ្រប់គ្រាន់គេមិនអាចសន្មត់ថាអ៊ីរ៉ង់គឺជាអ្នកផ្គត់ផ្គង់សាភាវុធទាំងស្រុងដល់ក្រុមពួកឧទ្ទាមហ៊ូទីសនោះទេនេះគឺជាហេតុផលមួយដែលអង្គការសហប្រជាជាតិបានបដិសេធមិនបិទផ្លូវទឹកចូលទៅប្រទេសយេម៉ែនតាមការចង់បានរបស់អារ៉ាប៊ីសាអូឌីតដែលបានចោទអ៊ីរ៉ង់ថា
ដែលបានធ្វើឲ្យប្រទេសសមាជិកអចិន្ត្រៃយ៍ទាំងពីររបស់ក្រុមប្រឹក្សាសន្តិសុខបងការសហប្រជាជាតិនៅសំណំស្ងៀមគ្មានមាត់មួយមាត់ហ៊ានរិះគន់អារ៉ាប៊ីសាអូឌីតដែលធ្វើឲ្យប្រទេសសមាជិកអចិន្ត្រៃយ៍ទាំងពីររបស់ក្រុមប្រឹក្សាសន្តិសុខបងការសហប្រជាជាតិនៅសំណំស្ងៀមគ្មានមាត់មួយមាត់ហ៊ានរិះគន់អារ៉ាប៊ីសាអូឌីត ទស្សនៈសារព័ត៌មាន នៅក្នុងនីតិទស្សនៈសារព័ត៌មាន នៅថ្ងៃនេះគឺជាភារៈរបស់វ៉ាសំណាប់សូមអញ្ជើញស្ដាប់
កសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងក្តៅទាក់ទងទៅនឹងពាក្យបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញដើម្បីប្រឆាំងនឹងអ្នកវិភាគលោកកឹមសុខយ៉ាងប្រុងប្រៀតផ្ដាំចេញពីកសែតរស្មីកម្ពុជានិងកសែតកម្ពុជាថ្មីដែលជាកសែតមាននិន្នាការគាំទ្រថាភិបាលកម្ពុជាបានឡើងចំណងជើងធំៗនៅលើទំព័រមុខនៅថ្ងៃនេះថាប៉ណ្ដឹងទាជំងឺចិត្តកន្លះលានដុល្ល
ដែលបានធ្វើឲ្យមានការប្រកាសជាផ្លូវការនៅពេលបច្ចុប្បន្ន កសែតបានស្រង់ប្រសាសន៍របស់លោករយុរដ្ឋមន្ត្រីហ៊ុនសែនយកមកចុះផ្សាយដែលបានថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានលើកោះធំកាលពីខែមេសាមិញដែលបានចាត់ទុកការបកស្រាយរបស់អ្នកវិភាគរូបនោះថាគឺជាការបរិហាកេនិងជាការញុះញង់ឲ្យមានចលនាសង្គមដែលត្រូវមានទោសជាប់ពន្ធនាគារនិងពិន័យជាទឹកប្រាក់ផង ចំណែកកសែតកម្ពុជាថ្មីដែលជាកសែតមាននានាការគ្រប់តរដ្ឋាភិបាលកម្ពុជាមួយទៀតក៏បានឡើងចំណងជើងធំធំលើរឿងនេះដែរដែលបានដាក់ចំណងជើងថាអ្នកវិភាគតែបរិហាគេនិងញុះញង់អត់ឲ្យរត់រួចដោយមួយមនុស្សទេបើអត់លុយសងជាមួយចិត្តក៏រឹបអូសយកផ្ទះដែរ ក្រៅពីការស្រង់ប្រសាសន៍របស់លោករយុរដ្ឋមន្ត្រីហ៊ុនសែនដែលបានចាប់ប្រកាន់ខ្លាំងៗទៅលើលោកកឹមសុខនោះកសែតក៏បានស្រង់ការឆ្លើយតបរបស់លោកកឹមសុខដែលបានសរសេរនៅលើទំព័រ មន្ត្រីសង្ស័យថាអ្នកណាជាគិតកកសម្រាប់លោកបណ្ឌិតកែមលីដោយចាប់ផ្ដើមពីការបង្ហាញអង្គចងចាំបើបានប៉ុណ្ណឹងខ្ញុំអស់ចិត្តហើយទោះត្រូវមានទោសប៉ុណ្ណាចំណែកកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញកសែតនេះក៏បានចាប់អារម្មណ៍ពីប្រធានរឿងនេះដែរដែលបានដាក់ចំណងជើងធំធំនៅខាងក្រោមរូបភាពមួយសន្លឹកថាលោកហ៊ុនសែនប្រមានអ្នកប៉ុនប៉ងធ្វើបដិវត្តពណ៌ឲ្យត្រៀមមឈូសជាមុនខណៈលោកប្តឹងទាមទារសំណង 50,000 ដុល្លារពីលោកកឹមសុខបើតាមកាសែតនេះបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីម្សិលមិញបានប្រមានធ្ងន់ធ្ងន់ដល់ក្រុមអ្នកប៉ុនប៉ងធ្វើបដិវត្តពណ៌ណាមួយនោះឲ្យត្រៀមមឈូសឲ្យស្រេចទន្ទឹមនឹងនេះដែរមេធាវីរបស់លោកនាយករដ្ឋមន្ត្រីក៏បានដាក់ពាក្យប្តឹងអ្នកវិភាគលោកកឹមសុខដែលទាមទារសំណងជំងឺចិត្ត 50,000 ដុល្លារនិងថាអ្នកវិភាគរូបនេះអាចជាប់ពន្ធនាគារប្រហែលជាពីរឆ្នាំក្រៅពីប្រធានរឿងនេះភ្នំពេញប៉ុស្តិ៍ក៏បានចុះផ្សាយពីជនជាប់ចោទគម្រាមសម្លាប់លោករយុរដ្ឋមន្ត្រីហ៊ុនសែនសារភាពក្នុងតុលាការ បើតាមកាសែតនេះបានបង្ហាញរូបភាពរបស់យុវជនឈ្មោះវ៉ែនសុភាពហៅសាមសុភាពពេលត្រូវបាននាំមកសាវនាការនៅសាលាដំបងរាជធានីភ្នំពេញកាលពីខែមេសាមិញបើតាមកាសែតនេះថាយុវជនដែលជាប់ចោទថាបានគំរាមសម្លាប់លោករយុរដ្ឋមន្ត្រីហ៊ុនសែនតាម Facebook នោះបានសារភាពទូគំហុសនិងសូមឲ្យតុលាការបន្ធូរបន្ថយទោសនៅក្នុងសាវនាការនៅក្នុងសាលាដំបងរាជធានីភ្នំពេញកាលពីខែមេសាមិញខណៈដែលតុលាការនឹងចេញសេចក្តីសម្រេចនៅសប្តាហ៍ក្រោយ ជនជាប់ចោទរូបនេះមានឈ្មោះវ៉ែនសុភាពហៅសាមសុភាពអាយុ27ឆ្នាំមានស្រុកកំណើតនៅភូមិបឹងជួរឃុំព្រៃតតឹងស្រុកស៊ីថៅកណ្ដាលខេត្តព្រៃវែងយោងតាមសមត្ថកិច្ចប្រឆាំងបទល្មើសបច្ចេកវិទ្យាបានថ្លែងថាការចាប់ខ្លួននេះបានធ្វើឡើងក្រោយពេលយុវជនរូបនេះបានបង្ហោះសារតាម Facebook ជាអក្សរនិងសម្លេងដោយជាប្រមាថថានិងសម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបានញុះញង់ឲ្យមានការរើសអើងលើជនជាតិវៀតណាម ចំណែកកាសែត The Cambodia Daily ជាភាសាអង់គ្លេសវិញកាសែតនេះក៏បានចាប់អារម្មណ៍ពីពាក្យបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់អ្នកវិភាគលោកកឹមសុខដែលបានឡើងចំណងជើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងអ្នកវិភាគនយោបាយទីសំណងជំងឺចិត្តកន្លះលានដុល្លារ ក្រៅពីរឿងនេះកាសែតជាភាសាអង់គ្លេសនេះក៏បានចាប់អារម្មណ៍ពីសាវនាការលើអ្នកគម្រាមសម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាម Facebook ដែលថាសាវនាការបណ្ដឹងគម្រាមសម្លាប់តាម Facebook បង្ហាញពីស្តង់ដារពីរបស់តុលាការយើងមកបញ្ចប់នីតិទេសនាសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយទៅអានកាសែតខ្មែរថាកាសែតនេះក៏បានចាប់អារម្មណ៍ពីប្រធានរឿងក្តៅពីម្សិលមិញដែរប៉ុន្តែបានដាក់ចំណងជើងរឿងធំធំនៅលើទំព័រមុខដោយបានបន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យសមត្ថកិច្ចតាមឃ្លាំមើលអ្នកវិភាគលោកកឹមសុខកុំឲ្យរត់ទៅក្រៅប្រទេស
ក្រៅពីប្រធានរឿងនេះក៏សាយខ្មែរថាមក៏បានពន្លិចរូបភាពមួយផ្ទាំងធំដែលក៏សាយបានរៀបរាប់ថាគឺជាអាជីវកម្មនៅក្នុងរាជធានីភ្នំពេញដែលបានត្រៀមរៀបចំលក់វត្ថុអនុស្សាវរីយ៍សម្រាប់ថ្ងៃនៃក្តីស្រឡាញ់14កុម្ភៈនេះប៉ុន្តែភ្ជាប់ជាមួយនឹងរូបភាពនេះខ្មែរថាបានដាក់ចំណងជើងថាក្រសួងពាក់ព័ន្ធបានអំពាវនាវកុំឲ្យប្រើប្រាស់ទិវានៃក្តីស្រឡាញ់ខុសប្រពៃណី នៅពេលត្រូវអញ្ញាធននឹងក្រុមហ៊ុនជំនាញចេញពីសហគមន៍បូរីកេឡាកាលពីឆ្នាំ2012ទៅរស់នៅតំបន់ភ្នំបាតនៅក្នុងខេត្តកណ្ដាលអតីតអ្នកភូមិបូរីកេឡាចំនួន143គ្រួសារកំពុងតែវេទនានៅទីនោះប្រជាពលរដ្ឋថាបច្ចុប្បន្នពួកគាត់រស់នៅសារបាយវត្តនឹងការសុំទានគេនៅពេលដែលខ្លួនគ្មានមុខរបរអ្នកភ្នំបាននិយាយថានឹងធ្វើការអំពាវនាវរកជំនួយដើម្បីបានបាយហូបជារៀងរាល់សប្តាហ៍ចាប់ពីពេលនេះតទៅសូមអញ្ជើញស្ដាប់បទយក
ជាមួយការរៀបរាប់ពីទុកលំបាករបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ភ្នំបាតបែបនេះហើយពលរដ្ឋក៏បានធ្វើការអំពាវនាវដើម្បីសុំរកជំនួយផ្គត់ផ្គង់ការរស់នៅរបស់ពលរដ្ឋទាំងនោះនៅពេលដែលការរស់នៅរបស់ពលរដ្ឋចំនួន130គ្រួសារកំពុងជួបការលំបាកខ្លាំងពលរដ្ឋចំនួន130គ្រួសារដែលត្រូវជម្លៀសចេញពីសហគមន៍បរិយាកិលាទៅរស់នៅក្នុងតំបន់ភ្នំបាតជិតភ្នំពារីជាទ្របឬភ្នំឧដុង្គក្នុងខេត្តកណ្ដាលកាលពីឆ្នាំ
ដែលធ្វើការនៅក្រៅប្រទេសឲ្យជួយដូចនេះតបិតអីកន្លងមកពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃនៅម៉ាឡេស៊ីនៅកូរ៉េខាងត្បូងនិងនៅប្រទេសផ្សេងៗទៀតបានផ្ដល់អំណោយដល់អ្នកភូមិភ្នំបាតម្ដងរួចហើយអ្នកស្រីកៅវុធីអាយុ 53ឆ្នាំអតីតអ្នកសហគមន៍បរិយាកីឡាបានបញ្ជាក់ថាកន្លងមកអ្នកភូមិភ្នំបាតបានទទួលអំណោយមួយចំនួនពីពលករខ្មែរដែលធ្វើការនៅក្រៅប្រទេសក៏ប៉ុន្តែចំនួននោះមិនគ្រប់គ្រាន់សម្រាប់ការរស់នៅរបស់ពួកគាត់នោះទេ ខ្ញុំកោតសេចក្តីបាទតែពលករខ្មែរចំណាក់ស្រុកគាត់ទៅធ្វើខ្ញុំគេដែរគាត់មានចិត្តជួយខ្ញុំហើយខ្ញុំសូមសរសើរពួកគាត់បើនិយាយរួមទៅពលករចំណាក់ស្រុកនេះគឺមានមូលដ្ឋានមួយនៅថៃហើយនិងនៅកូឡុងនៅអាមេរិកនៅអីចឹងគេសហការគ្នាអូននៅជប៉ុននៅអីចឹងណាគេសហការគ្នាដើម្បីជួយពួកខ្ញុំខ្ញុំក៏បាន ສະດວກປີກອດໄດ້ແຕ່ປະລະນີ້ខ្ញុំມັນດັ່ງເຕີຕິປຶກແນ່ນາທີ່ຈົ່ງຍັງຖືວິທີນີ້ໃຫ້ຕາມໃບອັນປຽງນຽວໂລກສໍາປະຊາຊົນຫຼືກໍດຳເນີນຮຽກຄົບຮູບແຕ່ກວດຊອບຊ្នោດຫຼືກວດມັນຊອບນຸສົມລົກຊ່ວຍຂ້ອຍພອງສົມຊ່ວຍພວກຂ້ອຍໄດ້ແຕງບາຮອຍ 43ឆ្នាំនេះផងយើងធ្វើការអំពាវនាវនេះមិនមែនបំរើគណៈបកណាមួយធ្វើការដោយឯករាជ្យខាងផ្នែកមនុស្សធម៌ជួយរៀនដោយក្រីក្រអ្នកកំពុងរស់នៅក្នុងសហគមន៍ភ្នំបាតបានបញ្ជាក់ថាការអំពាវនាវដែលធ្វើឡើងជាលើកទី1នៅថ្ងៃអាទិត្យទី12កុម្ភៈនេះនឹងត្រូវអនុវត្តជាប្រចាំអាទិត្យដោយសារតែពួកគាត់គ្មានទីពឹងនិងរស់នៅដោយខ្លួនឯងបាននោះឡើយនៅក្នុងសហគមន៍ភ្នំបាតនេះ ពលរដ្ឋបានចោទក្រុមហ៊ុននិងអាជ្ញាធរថាបានផ្ដល់សំណងដល់ពួកគាត់គឺដូចជាយកពួកគាត់ទៅចាក់ចោលអញ្ចឹងទីពេទ្យក៏ឆ្ងាយសាលារៀនក៏ឆ្ងាយមុខរបរក៏គ្មានមកឲ្យពួកខ្ញុំជួបឆ្លងវិបាកច្រើនមែនទែនឥឡូវគាត់ចេញអស់ដោយសារគាត់អត់ដឹងរកស៊ីអីគាត់ចេញហ្នឹងគឺគាត់ចេញទៅដូចជាទៅថៃទៅកាត់ដឡូងមីទេហើយទុកកូនតូចតូចនៅផ្ទះហ្នឹងហើយគាត់ទៅសុំបាយវត្តស៊ី សូមរំលឹកថានៅក្នុងចំណោមពលរដ្ឋដែលរស់នៅក្នុងសហគមន៍បរិយាកីឡាដែលត្រូវជម្លៀសចេញកាលពីឆ្នាំ2012មានពលរដ្ឋចំនួន 140 គ្រួសារត្រូវបានក្រុមហ៊ុនផានអ៊ីម៉ិចផ្ដល់សំណងផ្ទះនិងដីនៅក្នុងតំបន់ភ្នំបាតនេះខណៈដែលពលរដ្ឋខ្លះបានទទួលផ្ទះជាសំណងការអភិវឌ្ឍនៅនឹងកន្លែងក្នុងបរិយាកីឡាហើយពលរដ្ឋមួយចំនួនទៀតបានទៅរស់នៅក្នុងសហគមន៍មណ្ឌលជ័យរាជធានីភ្នំពេញជិតវត្តឈូកវ៉ា
ដែលមានបរិវត្តដែលត្រូវជំនះចេញពីសហគមន៍សម្បុកចាប់ដែលក្រហមទៅរស់នៅទីនោះដែរអតីតអ្នកសហគមន៍បរិយកាឡាបានរំលឹកពីគោលការណ៍ដំណោះស្រាយដែលក្រុមហ៊ុនផានអ៊ីមេកនិងសាលារាជធានីភ្នំពេញបានផ្តល់ជូនពួកគាត់នាពេលកន្លងមកជាសំណងនៃបរិវត្តអះអាងថាពួកគាត់មិនសូវជាពេញចិត្តនោះទេគោលការណ៍របស់សាលាក្រុងដោះស្រាយអ្នកបានសន្ទទួលផល ផ្ទះនៅដងបួនគុណនឹង5នឹង83គ្រួសារហើយអ្នកដែលទទួលគោលនយោបាយជាកញ្ចប់3000ដែរចេញនោះ35គ្រួសារហើយអ្នកដែលបានផ្ទះនៅបរិយកាឡា33គ្រួសារដល់ចឹងគ្នាមិនមកនឹងបានអីការរស់នៅតស៊ូមិនទេដោយសម្ងៃវាអត់ទាន់មានដំណោះស្រាយហើយយើងរស់នៅដោយលំបាកលើកំណត់សម្រាប់ក្រោមកម្មយន្តណាអញ្ចឹងយើងទ្រាំអត់បានហើយកាន់តែចម្ពាក់គេច្រើនទៅតែដល់មកដល់កន្លែងនេះ មកទៅវាកាន់តែជាប់គេដដែលទីវាអត់រយបានលក់អត់ដាច់យើងមានកំណត់រដដែលបងប្អូនយើងមិនមែនថាដេកចាំទៅអំណោយគឺរដដែលរយយូរកាន់តែជាប់គេទៅលោកពេជ្រជំពូនជាអតីតអ្នកភូមិបរិយកាឡាម្នាក់នឹងបានទទួលសំណងរួមនៅក្នុងសហគមន៍អណ្ដូងក្នុងនាមជាអ្នករួមសុខរួមទុកជាមួយនឹងពលរដ្ឋក្នុងសហគមន៍បរិយកាឡាលោកបានចូលរួមយ៉ាងសកម្មក្នុងការធ្វើសកម្មភាពអំពាវនាវស្វែងរកជំនួយជួយដល់អ្នកភ្នំបាតនៅពេលនេះមករយ៤០គ្រួសារទៅនេ
ទៅក៏គេឲ្យដីគ្នាអត់មានលុយមកវិញវាអស់ហើយពេលហ្នឹងឲ្យចឹងគេទ្រាំនៅនៅជាបរដ្ឋមួយចំនួនចំណាត់ស្រុកចោលផ្ទះចោលសបែងមានតែផ្ទះតែទៀតមាននៅនៅក៏ទៅរតនគិរីទៅប៉ៃលិនទៅកាប់ទៅលងឲ្យគេគេទៅទាំងកូនទាំងឪទាំងម៉ែទាំងអស់អត់មានបានរៀនសូត្រទេលោកពេជ្រលំខូនបាននិយាយថានៅក្នុងចំណោមបរដ្ឋចំនួន 130 សាដែលអាជ្ញាធរនិងក្រុមហ៊ុនរួមគ្នាដឹកពួកគាត់ទៅទទួលយកសំណងនៅភ្នំបាទនោះរហូតមក
ចៅដូចសម្រាមនឹងមិនឲ្យដីមិនឲ្យអីទាំងអស់ទេហើយសត្វស្រីមីម៉ាយនឹងចាស់ជារាកូនកព្រានេះអត់បានដីនឹងហើយ 1 លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនឹងម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់